ខ្ញុំបាទជុំលីណូសូមគោរពដល់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតក៏ដូចជាសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនជនរួមជាតិខ្មែរទាំងអស់ដែលរស់នៅទាំងក្នុងនិងក្រៅប្រទេសខ្ញុំបាទសូមប្រកាសបាទគាំទ្រយ៉ាងពេញទំហឹងដល់សម្តេចបវរមហាធិបតីហ៊ុនម៉ាណែតដែលលោកបានដាក់បញ្ជាយ៉ាងម៉ឺងម៉ាត់ដើម្បីប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនបាទអញ្ចឹងខ្ញុំបាទមានសេចក្តីរំភើបរីករាយបាទដែលសម្តេចលោកបានចាត់វិធានការបែបនេះខ្ញុំគិតថាមិនថាត្រឹមតែខ្ញុំផ្ទាល់ទេខ្ញុំជឿថាសម្បីតែបងប្អូនប្រជាពលរដ្ឋខ្មែរបានឮដំណឹងនេះគឺខ្ញុំជឿថាលោកសប្បាយចិត្តទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសូមប្រកាសគាំទ្រយ៉ាងពេញទំហឹងដល់វិធានការមួយនេះបាទរបស់សម្តេចបាទហ៊ុនម៉ាណែតបាទលោកបានចេញវិធានការមួយនេះគឺខ្ញុំបាទពេញចិត្តគាំទ្រពេញទំហឹង 100% តែម្ដងនេះជាអ្វីដែលបងប្អូនកូនខ្មែរគ្រប់រូបចង់បានបាទអញ្ចឹងខ្ញុំសង្ឃឹមថាបងប្អូនយើងក៏គាំទ្រនៅការដាក់បទបញ្ជាយ៉ាងម៉ឺងម៉ាត់ដើម្បីប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនរបស់សម្តេចបវរមហាធិបតីហ៊ុនម៉ាណែតទាំងអស់គ្នាផងដែរបាទបាទអរគុណហើយបើសិនជាខ្ញុំនិយាយមានកំហុសឆ្គងត្រង់ណាក៏សូមខន្តីអភ័យទោសផងដែរបាទចូលរួមប្រយុទ្ធប្រឆាំងនឹងគ្រឿងញៀនទាំងអស់គ្នាបាទអរគុណ